I will tell my daughter this one day. Make your own money. Not because you won't need a man, not because you want luxury, but because one day you might need the strength to walk away from a place that no longer respects you. So your worth is never tied to someone else's choices. So your voice is never silenced by dependence. ជាថាវីដេអូថ្ងៃហ្នឹងណាព្រួយមួយបាញ់បានសត្វពីរក្បាលដំបូងផ្ដើមមកគឺដាស់សតិយើងហ្មងដាស់ការគិតរបស់យើងហើយបានមើលបង្ហូបទៀតតោះ welcome back ថ្ងៃនេះអត់មានស្អីទេគឺដដែលដដែលហ្នឹងនិយាយទៅការងារដែលខ្ញុំអត់ចូលចិត្តសោះហ្មងគឺលាងចានលាងចានហើយនឹងបត់ខោអាវពីរមុខហ្នឹងបើសិនខ្ញុំកាត់សិទ្ធិខ្ញុំជួលគេឲ្យធ្វើហ្មងខ្ញុំអត់ចូលចិត្តសោះហ្មងអារឿងលាងចានហើយនឹងបត់ខោអាវហ្នឹងហើយនឹងចេញធ្វើការមកអឺជាងចូល AEON ទិញរបស់ discount តែខ្លះគេថារបស់ discount អត់ល្អតែខ្ញុំយើងមើលតាមជាក់ស្ដែងយើងរើសមើលទៅបើឃើញវាខូចយើងកុំយកអញ្ចឹងទៅបើចំពោះសាច់វិញយើងឃើញវាស្លេកពេកស្លាំងពេកយើងកុំយកបើបន្លែបើឃើញវាប្រែពណ៌ទុំឬកទួអីកុំយកតែអឺនៅ AEON នេះអឺខ្ញុំសង្កេតឃើញអានេះមិនមែន AEON ណាធំទេអានេះ AEON Max Value ទេខ្ញុំឃើញឲ្យទៅដល់ម៉ោងយប់គេ discount ហើយហើយវាមិនមែនអារបស់ខូចខ្លាំងហ្មងគេ discount នេះណាវាវានៅល្អយើងរើសអាល្អល្អមកអញ្ចឹងវាមិនជាបញ្ហាទេហើយខ្ញុំអត់មានធ្វើស្អីញ៉ាំទេអានេះខ្ញុំរៀបចំទុកធ្វើជ្រក់ទុកជ្រក់អឺបងអូនដឹងអត់ខ្ញុំមួយថ្ងៃមុនខ្ញុំអូឃើញ page របស់វិជ្ជបណ្ឌិតមួយគេគាត់និយាយពីជ្រក់ថាជ្រក់ក៏វាជាមានគុណសម្បត្តិដែរយើងទទួលទានជ្រក់ប៉ុន្តែប៉ុន្តែហាមតែញ៉ាំអាជ្រក់របៀបដូចថាគឺចេញអាត្រាសសពីលើអាហ្នឹងគេអត់ឲ្យញ៉ាំទេវាប្រឈមហារីកសំម្ដងតិចតិចហារីកតែជ្រក់ដែលថាល្អសម្រាប់សុខភាពហ្នឹងគឺដែលប្រទេសលោកខាងលិចគេនិយមញ៉ាំហ្នឹងគឺគេធ្វើដាក់តែទឹកហើយនឹងអំបិលទេគេប្រើស្ករឯងតែអានេះខ្ញុំខ្ញុំវាអត់ស្ករវាអត់ឆ្ងាញ់សោះអញ្ចឹងខ្ញុំដាក់ទឹកឃ្មុំតិចទៅទៅជ្រក់វាជួយដល់ប្រព័ន្ធរំលាយអាហារវាមានបាក់តេរីល្អប៉ុន្តែយើងមើលតាមជ្រក់ដែរនិយាយទៅកុំញ៉ាំអាជ្រក់មានពណ៌សសផ្សិតហ្នឹងណាអត់អីទេ។